ហើយហើយមានការអើយហៅលេងហើយការជួយដងអូនតាមចាប់នាងតាមណាហ្នឹងហើយតោះណែគួយធ្វើអីហ្នឹងអូគួយលេងហ្នឹងតោះមកអង្គហៅញ៉ាំបាយហ៎តាញ៉ាហើយម៉ែយើងហើយយើងញ៉ាំបាយមែនអូយកយើងចាំអាយយើងបាយមិនយើងហៅអាយទៅញ៉ាំតាឯងខ្ញុំដឹងដែរសូមញ៉ាំតដើលេងអូនោះមកឯងម៉ែកូនមកវិញឯងម៉ែតដើលេងមួយណាគេដើលេងមួយមិត្តភក្តិកូនហ្នឹងណាម៉ែជាមិត្តភក្តិឯងហ៎អូមិត្តភក្តិខ្ញុំមកមិត្តភក្តិខ្ញុំទៅផ្ទះវិញបាត់ហើយអូតដើមកហៅបាយប៉ះយើងទៅហៅបាយបាយស្អិនឯងមកបាយយើងមកគ្នាទៅហើយអាកូននេះទៅណាក្រមកឯងវិញឯងបាយឯងអាយហូបបាយមិនទៅខ្ញុំតាមកូនសិនហើយនោះម៉ែហៅខ្ញុំមកមិនដែរហើយយើងហាងអាយមកហូបបាយហ្នឹងអាយទៅមកពីណាមកពីដាលេងអាយកូនមកអូហើយចាំមកហូបបាយជុំគ្នាតោះអូខ្ញុំទៅរកគេនៅចុងភូមិចុះកត្តណាទៅរកពួកម៉ាក់ចុងភូមិដែរអឺតោះទៅមួយគ្នាហ្មងអូត្រៃនេះធំធំលក់វាធំធំដែរអូយ៉ាងណាដូចជាល្មមមាត់មិនទេអូអ្នកលៀបម៉ាក់ដាក់បន្តិចយាយចាមកអ្នកគុយអ្នកដាក់ទេអូនអ្នកអញមកហើយអីអ្នកមកតាម